គ្រូទាយដល់ពូកែម្នាក់ឆ្លងកូវីដបាត់បង់ជីវិតអត់ដឹងខ្លួនធ្វើឲ្យអ្នកដែលធ្លាប់បើកាន់ដៃគ្រូនឹងជាមិត្តភក្តិទៀតផងបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះគ្រូទាយម្នាក់បានបាត់បង់ជីវិតដោយអត់ដឹងខ្លួនដោយសារតែឆ្លងកូវីដដែលករណីនេះផងដែរតែងតែកើតមានជារឿយៗសម្រាប់បងប្អូនប្រជាពលរដ្ឋយើងមានច្រើនណាស់ទៅហើយដែលលោកបានបាត់បង់ជីវិតអត់ដឹងខ្លួនជាពិសេសអត់ដឹងថាកើតកូវីដតែពួកគាត់ភាគច្រើនគិតថាជាជំងឺផ្ដាសាយធម្មតាដែលបណ្ដេតបណ្ដោយឲ្យខ្លួនឯងនឹងកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅខ្លះក៏ដឹងខ្លួនតាន់ពេលវេលាខ្លះក៏បាត់ស្ទើរតែហួសពេលនាំយកទៅពេទ្យក៏បាត់បង់ជីវិតថែមទៀតផងសូមជម្រាបបងប្អូនតែងតែជម្រាបជារឿយៗបងប្អូននៅពេលដែលទទួលទានថ្នាំផ្ដាសាយហើយអត់ជាសះស្បើយនៅតែធ្ងន់ធ្ងរប្រញាប់ធ្វើតេស្តទៅពីព្រោះថាជំងឺកូវីដបើវាស្តៀងទៅនឹងអាការៈផ្ដាសាយដែរប៉ុន្តែវាខុសត្រង់ចំណុចនេះបន្តិចគឺត្រង់ទទួលទានឱសថបើបងប្អូនផ្ដាសាយទទួលទានឱសថហើយបងប្អូនមានអាការៈធូរស្រាលឬមួយក៏ជាសះស្បើយប៉ុន្តែបើសិនជាកូវីដវិញបងប្អូនទទួលទានឱសថប៉ុន្មានក៏អត់ធូរស្រាលក៏អត់ជាសះស្បើយដែរទាល់តែមានការព្យាបាលទៅតាមវិជ្ជាបញ្ជាត្រឹមត្រូវទៅបងប្អូនអាចការពារអាយុជីវិតខ្លួនឯងបានអ្នកជំងឺកូវីដម្នាក់ឈ្មោះទេសារឿនពេទ្យស្រីអាយុ58ឆ្នាំមុខរបរគ្រូទាយបានបាត់បង់ជីវិតនៅក្នុងបាក្រុងស្វាយរៀងខេត្តស្វាយរៀងរដ្ឋបាលខេត្តស្វាយរៀងលោកក៏សូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋឬអាជីវករដែលជាប់ពាក់ព័ន្ធជាមួយនឹងគ្រូទាយខាងលើឈ្មោះទេសារឿនពេទ្យស្រីអាយុ58ឆ្នាំមុខរបរគ្រូទាយបានទទួលមរណភាពដែលរស់នៅក្នុងភូមិជេកសង្កាត់ជេកក្រុងស្វាយរៀងនៃបាផ្សារវិលជនបាទកើតចាប់ពីថ្ងៃទី6ខែមិថុនាឆ្នាំ2021ហើយសូមបងប្អូនដែលជាប់ពាក់ព័ន្ធផ្ទាល់នឹងប្រយោលសូមមេត្តាធ្វើចិត្តតាលេសាដាក់ខ្លួនឲ្យនៅដាច់ដោយឡែកតាមដានសុខភាពនិងអនុវត្តវិធានការបានណែនាំរបស់ក្រសួងសុខាភិបាលបីការពារបីកុំជាចម្បងរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីប្រសិនបើមានរោគសញ្ញាដូចជាគ្រុនក្តៅក្អកកណ្ដាស់ឈឺបំពង់កដកដង្ហើមខ្លីៗឬក៏សង្ស័យសូមប្រញាប់ប្រញាល់ទៅធ្វើតេស្តរោគមេរោគកូវីដឬផ្ដល់ព័ត៌មានទៅកាន់អាជ្ញាធរមូលដ្ឋានឬទំនាក់ទំនងទៅក្រុមការងារស្រាវជ្រាវតាមដានទៅលើបុគ្គលសង្ស័យដែលមានវិជ្ជមានឬគឺផ្ទុកជំងឺកូវីដទៅកាន់លេខ088 783និងការី6និង097 503និង4567ដើម្បីមានវិធានការនិងចំណាត់ការបន្ទាន់សម្រាប់អ្នកដែលគ្មានរោគសញ្ញាសូមដាក់ខ្លួនឲ្យនៅដាច់ដោយឡែករយៈពេល14ថ្ងៃសូមកុំប៉ះពាល់អ្នកដទៃសូមកុំឲ្យពាក់ព័ន្ធជាមួយអ្នកដទៃដែលបង្កើតឲ្យមានហានិភ័យនៅក្នុងការឆ្លងរីករាលដាលដោយមិនដឹងខ្លួននេះគឺជារឿងមួយដ៏មានការព្រួយបារម្ភដូច្នេះបងប្អូនមេត្តាគោរពឲ្យបានខ្ជាប់ខ្ជួននិងព្យាយាមបាទធ្វើអ្វីដែលអាចធ្វើទៅបានតាមបីការពារសុខភាពនឹងក្រុមគ្រួសារបាទពុកម៉ែបងប្អូនបាទដែលបញ្ហានេះផងដែរដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like